កាន់បិណ្ឌនិងភ្ជុំបិណ្ឌខ្លះខ្លះសម្រាប់ប្រគេននឹងចែកជូនញាតិញោមពុទ្ធបរិស័ទតាមកពិតលោកសំដែងរាល់ឆ្នាំហើយរឿងថាហេតុអីបានយើងនាំគ្នាធ្វើបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌអញ្ចឹងតែมันបានរៀបរាប់លម្អិតទេចង់និយាយថាបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះបើយើងគិតទៅអំពីអត្ថន័យទី1គឺថាបានការជួបជុំញាតិមិត្តបងប្អូននៅខេត្តនានាឬក៏នៅប្រទេសនានាក៏អាចមកជួបជុំគ្នាបានដែរព្រោះគាត់តែឃើញថារដូវកាន់បិណ្ឌភ្ជុំបិណ្ឌហ្នឹងត្រូវតែជួបជុំហ្នឹងហើយមួយឆ្នាំហ្នឹងគឺមានម្ដងហ្នឹងដែលបន់ហ្នឹងគឺបន់សំខាន់បានលោកឪពុកអ្នកម្ដាយឬកូនចៅហ្នឹងមកជួបជុំហ្នឹងមាតាបិតាជូនបាយជូនទឹកអាហ្នឹងសំខាន់ដែរបាទហ្នឹងជាអត្ថន័យទី1ហើយមួយទៀតគឺថាជាការរក្សានៅប្រពៃណីវប្បធម៌របស់ខ្មែរយើងដែលលោកបានរៀបចំទុកឲ្យយើងបានធ្វើនៅពិធីបន់ដង្កពិតបន់កាន់បិណ្ឌភ្ជុំបិណ្ឌនេះគឺ3ខែប៉ុន្តែលោកពង្រួញមកនៅខ្លីគឺថានៅសល់តែកន្លះខែទេហ្នឹងហើយអញ្ចឹងចិត្តដល់ហើយញាតិញោមគឺដូចកូនប្រុសស្រីហ្នឹងត្រៀមហើយដល់អត្តន័យដ៏សំខាន់មែនទែនចុងក្រោយនេះគឺថាបន់ហ្នឹងគឺបន់សម្រាប់ធ្វើជាមួយព្រះសង្ឃគឺឧទ្ទិសទានជូនដល់ពពួកប្រែតដែលជាញាតិរបស់ខ្លួនហ្នឹងព្រោះយើងអត់ដឹងទេនឹងដឹងថាគាត់ស្លាប់ទៅទៅកើតនៅក្នុងទីណានឹងមានញាតិនៅក្នុងសង្សារវត្តមានមាតាបិតាឬក៏ញាតិដែលធ្លាប់មានឧបការគុណមកលើខ្លួននឹងដឹងថាគាត់ធ្វើមរណកាលទៅដឹងគាត់ទៅកើតនៅក្នុងកំណត់អីអញ្ចឹងក៏មានតែបន់ឯដែលយើងមកវាបានធ្វើទៅប្រគេនប្រសងអញ្ចឹងទៅក៏នាំគ្នាតាំងចិត្តឧទ្ទិសចំណែកនៃទាននឹងព្រោះពួកប្រែតនឹងមិនអាចត្រូវការអ្វីក្រៅពីចំណែកនៃទានចំណែកបន់ដែលកូនប្រុសស្រីគ្រប់រូបនឹងធ្វើរៀងអញ្ចឹងយើងហៅថាបន់តកណានុប្រទាននឹងក៏បានដែរនឹងពីសម័យពុទ្ធកាលដូចជាប្របាទព្រំវិស័យនឹងតែងតែធ្វើបន់ឧទ្ទិសដល់ពពួកប្រែតជាញាតិរបស់ខ្លួនហ្នឹងឯងដែលរងទុក្ខលំបាកទៅក៏ធ្វើឲ្យពពួកញាតិនឹងបានផុតចាកអំពីសេចក្តីទុក្ខលំបាកដោយសារចំណែកនៃទានដែលកូនប្រុសស្រីនឹងបានធ្វើនឹងគឺថាអត្តន័យសំខាន់សម្រាប់បនកាន់បិណ្ឌនឹងភ្ជុំបិណ្ឌហ្នឹងព្រោះវាថាយើងត្រៀមកូនប្រុសស្រីគ្រប់រូបទាំងអស់គឺថាយើងបានមកជួបក្រុមគ្នាម្ដងចឹងទៅសុបាយហ្នឹងប៉ុន្តែក៏សូមហាមដែរថាយើងមកជួបជុំហ្នឹងមិនមែនមកឲ្យគាត់កើតទុក្ខទេមានន័យថាយើងមានបាយមានទឹកមានអីចឹងទៅយកមកជូនគាត់ប្រកាសឲ្យចឹងទៅជូនគាត់ទៅជូនសម្លៀកបំពាក់ចឹងទៅល្អព្រោះហើយជួបជុំមួយបងប្អូនហ្នឹងគឺថាជាការរំលឹកឬក៏ជាការប្រាប់នៅថ្ងៃប្អូននេះក្មួយនេះបងឲ្យចឹងទៅហ្នឹងគឺថាស្គាល់គ្នាតាមរយៈនៃការជួបជុំគ្នាហ្នឹងឯងហើយដល់ជាពិសេសនោះគឺថាយើងរក្សានៅប្រពៃណីវប្បធម៌របស់ខ្មែរយើងដែលមានមកនឹងសម្រាប់ខ្មែរយើងទាំងអស់គ្នាបងហើយដែលសំខាន់ឧទ្ទិសដល់ពពួកញាតិនឹងស្មារតីលើកយកចំណុចទាំង3ហ្នឹងឯងទេព្រោះដែលថាបន់កាន់បិណ្ឌនិងភ្ជុំបិណ្ឌព្រោះយើងចិត្តដល់ហើយអញ្ចឹងបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ក៏បានត្រៀមអ្នកខ្លះក៏ត្រូវត្រៀមទៅស្រុកទៅអីហ្នឹងអញ្ចឹងស្មារតីសូមប្រគេននឹងជូនតែប៉ុណ្្នឹងទេព្រោះសូមអនុមោទនា